បាទគឺសូមគ្រប់ជំរាបសួរដល់បងទាំងគ្នាដែលជាអតិថិជនរបស់ Smart Shop Weekend បាទថ្ងៃនេះ Smart Shop Weekend នឹងធ្វើការ review ទៅលើ Super Sport Racing High Speed Car មួយដែលមានល្បឿនរហូតដល់40 km ក្នុង1ម៉ោង plus មាន40 km លើ 40 km បាទហើយសម្រាប់ High Speed Racing Sport Car នេះបងទាំងគ្នាគឺវាមាន scale របស់វារហូតដល់1/10 បាទសម្រាប់ប្រភេទឡានដែលមាន scale 1/10 នេះគេហៅថាជា professional scale សម្រាប់បងទាំងគ្នាលេងបាទទៀតសោតបងទាំងគ្នាប្រភេទនៃឡាននេះគឺយើង design ឡើងសម្រាប់បងប្អូនគឺយើងបងទាំងគ្នាចាប់ពីអាយុពី14ឆ្នាំឡើងទៅបាទហើយលក្ខណៈសម្បត្តិនៃឡាននេះទៀតផងដែរបងទាំងគ្នាវាជាប្រភេទឡានដែលយើងអាចបញ្ជាបានរហូតដល់ជិត100ម៉ែត្របាទហើយឡាននេះទៀតសោតបងទាំងគ្នាប្រភេទថ្មរបស់វាគឺជាប្រភេទថ្ម Lion ដែលវាមានកម្លាំងរបស់វារហូតដល់ 1500 មីលីអាំពែម៉ោងបាទហើយក្នុងនោះវាជាប្រភេទឡានwaterproof បាទ waterproof ដែលវាមានលក្ខណៈ waterproof resistant ដែលវាមានលក្ខណៈការពារជំរាបទឹកបាទផ្សេងបាទមានន័យថាយើងអាចលេងចូលទឹកបានខ្លះវាមិនមែនថាចូលទឹកទាំងស្រុងនោះទេបងទាំងគ្នាបាទហើយមួយទៀតគឺវាជាប្រភេទយើងប្រើប្រាស់នៅ tele remote control ដែលមានframe កង់របស់វាគឺ 2.4 GHz បាទហើយក៏ដូចជំរាបជូនខាងដើមអញ្ចឹងគឺយើងអាចលេងបានឆ្ងាយបាទហើយអ្វីដែលសំខាន់ទៀតនោះបងទាំងគ្នាហើយសម្រាប់ឡាននេះគឺវាមានប៊ូតុង turn on turn off បាទហើយយើងអាច steering trim មានថាយើងអាចសេរីកង់ឡានរបស់យើងឲ្យស៊ីខ្លាំងស៊ីខ្សោយឲ្យស៊ីខ្លាំងស៊ីតិចបាទគឺយើងអាច adjust speed មានថាយើងអាចលៃតម្រូវនៅល្បឿនរបស់ឡានរបស់យើងគឺយើងអាចលៃល្បឿនលេងក្នុងល្បឿនយឺតក៏បានឬក៏យើងអាចលេងក្នុងល្បឿនលឿនក៏បានបាទហើយអ្វីដែលសំខាន់មួយទៀតគឺយើងមាន speed mode function បាទ speed mode function ហ្នឹងហើយយើងអាចលេងយឺតក៏បានខ្លាំងក៏បានហើយប្រភេទឡាននេះបងទាំងគ្នាវាជាប្រភេទឡាន racing បាទ racing car វាជាប្រភេទ RTR មាន ready to run រាល់ប្រភេទឡានដែលជាប្រភេទ ready to run គឺជាប្រភេទឡានដែលយើងប្រើប្រាស់សម្រាប់ប៉ណ្ណាំងបាទសម្រាប់ប៉ណ្ណាំងគ្នាបាទដូច្នេះសម្រាប់ tele របស់វាគឺយើងនឹងធ្វើការជំរាបជូននៅ tele របស់វាជាបន្តទៀតបាទហើយក្នុងនេះក៏ចង់ជំរាបជូនមកផងដែរថាសម្រាប់ឡានរបស់យើងនេះគឺកង់របស់វាគឺជាប្រភេទកង់កស៊ូសុបសាតែម្ដងបាទហើយសម្រាប់ប៉ុងរបស់វាគឺវាមានជាប្រភេទប៉ុង4បាទហើយប៉ុងរបស់វាខាងក្នុងជាប៉ុងដែកបាទហើយសម្រាប់បូមរបស់វាខាងមុខគឺមានបូមចំនួន2បាទខាងមុខមានបូមចំនួន2ហើយខាងក្រោយគឺមានបូមចំនួន4បាទមួយខាង2មួយខាង2អូខេហើយសម្រាប់សពរបស់វាក៏ដូចជាពណ៌របស់វាគឺមាន2ពណ៌បងទាំងគ្នាបាទពណ៌ទី1គឺពណ៌ខ្មៅលាយ blue មាន black blue ហើយពណ៌ទី2គឺពណ៌ green black បាទ green black ហើយនេះគឺជារូបរាងខាងក្នុងរបស់វាបងទាំងគ្នាបាទរូបរាងខាងក្នុងគឺវាបែបហ្នឹងគឺវារុំព័ទ្ធក៏ដូចជាបំពាក់ដោយមានអាជាប់ plastic យ៉ាងរឹងមាំបាទហើយវាធានាបានក្នុងការ running high speed ដូចជាធានាបានក្នុងការបុករំប៉ះជាមួយនឹងឧបសគ្គផ្សេងបាទអញ្ចឹងសម្រាប់ការ design របស់វាគឺមានភាពរឹងមាំមែនទែនបាទទីទៀតខ្ញុំធ្វើការ testing ជូនបងទាំងគ្នាអំពីល្បឿននៃឡាននេះផងដែរបាទហើយខ្ញុំក៏ចង់បញ្ជាក់បន្ថែមជូនបងទាំងគ្នាថាតើឡានរបស់យើងនៅពេលដែលយើងធ្វើការដោះចេញពីប្រអប់គឺយើងទទួលបានអីបាទខ្ញុំក៏ធ្លាប់ជំរាបជូនដល់បងទាំងអស់គ្នាផងដែរថាប្រភេទឡានបញ្ជាដែលជាប្រភេទ high speed car ផ្សេងនៅពេលដែលយើងដោះចេញដំបូងគឺយើងតែងតែទទួលបាននៅប្រភេទ manual using guide book មួយឬក៏ paper មួយបាទតែ using guide book នេះគឺវាមានអត្ថប្រយោជន៍ខ្លាំងមែនទែនសម្រាប់បងដែលជា operator ទៅលើឡានបាទជាអ្នកបញ្ជាឡានគឺបងទាំងអស់គ្នាត្រូវយល់អំពីរបៀបក្នុងការប្រើប្រាស់នៃឡានជាមុនសិន
បាទនៅក្នុងសភៅនេះទៀតសោតគឺគេបានបង្ហាញអំពីរបៀបក្នុងការប្រើប្រាស់ឡានរបៀបក្នុងការសាកថ្មរបៀបក្នុងការចាប់ខ្ចៅរបៀបក្នុងការ connect USB cable charger ផ្សេងៗនិងរបៀបក្នុងការ operate នៃឡានបាទយើង operate យ៉ាងណាដើម្បីឲ្យឡានរបស់យើងមានសុវត្ថិភាពខ្ពស់បាទហើយនឹងរបៀបក្នុងការដោះស្រាយនៅបញ្ហាផ្សេងៗហើយអ្វីដែលសំខាន់មួយទៀតនោះគឺនៅក្នុង using guidebook នេះក៏បានបង្ហាញអំពី spare part មួយចំនួនដែលមានឈ្មោះជាភាសាអង់គ្លេសឬក៏សម្រាប់ spare part មួយចំនួនសម្រាប់បងទាំងអស់គ្នាធ្វើការ upgrade នៅប្រភេទឡានរបស់យើងបាទដូចជាឧទាហរណ៍នៅពេលដែលបងចង់ធ្វើការ upgrade ឡានរបស់យើងពីបញ្ញងជ័រទៅដាក់បញ្ញងដែកឬក៏កង់កៅស៊ូទៅដាក់ជាកង់ super high tires ជាដើមនោះបាទហើយចំនួន motor របស់យើងគឺយើងប្រើ motor ខ្សែ2ឬក៏ motor ខ្សែ3ហើយវាមានកម្លាំងអំពែរបស់វាប្រមាណអំពែឬក៏ប្រមាណ volt ជាដើមនោះគឺបានបង្ហាញនៅក្នុងសភៅ using guidebook នេះហើយបាទអញ្ចឹងសម្រាប់បងឧទាហរណ៍ថាបងធ្វើការបញ្ជាទៅគឺមានបញ្ហាអីមួយគឺបងអាចធ្វើការcomment order មកកាន់ channel YouTube Smart Robot Shop ពី Care ក៏បានឬក៏បងអាចធ្វើការបញ្ជាទិញដោយផ្ទាល់ពីខាងក្រៅប្រទេសមកដោយខ្លួនឯងក៏បានបាទអញ្ចឹងក៏ដូចជំរាបជូនអញ្ចឹងសម្រាប់បងដែលធ្វើការមុនធ្វើការ operate នៅឡានត្រូវអានសភៅនេះជាមុនសិនបាទហើយទី2គឺបងនឹងទទួលបានបាទថ្មដូចជំរាបជូនអញ្ចឹងថ្មរបស់យើងជាប្រភេទថ្ម lipo បាទមិនមែន line នេះសូមអធិស្ឋានខាងដើមខ្ញុំថា line ទៅពិតថ្មរបស់យើងគឺ lipo high quality បាទដែលមានទំហំវ៉ុលរបស់វាគឺ 7.4 វ៉ុលបាទហើយដែលមានអំពែរបស់វាគឺ 1600 មីលីអាំពែម៉ោងហើយសម្រាប់ឡាននេះនៅពេលយើងសាកថ្មពេញយើងអាចលេងប្រហែលជាខ្ទង់បានពី15ទៅ20នាទីវាលេងបានគួរសមដែរបាទយើងលេងបានគួរសមទី2គឺយើងមាននេះបងប្អូនគេមាន USB cable charger បាទសម្រាប់ USB ទៀតសោតគឺវាមាន adapter មួយទៀត inverter មួយទៀតមាន inverter នេះសម្រាប់ទប់ភ្លើងបាទសម្រាប់ទប់ភ្លើងជាមួយនឹង adapter នេះគឺយើងត្រូវធ្វើការដោតហើយក៏ចង់បញ្ជាក់ផងដែរថាមុននឹងធ្វើការដោតឬក៏ប្រើប្រាស់នៃឧបករណ៍នេះសូមបងប្អូនអ្នកគ្នាទៅ check មើលរបៀបក្នុងការប្រើប្រាស់នៅ adapter នេះនៅក្នុងសភៅណែនាំជាមុនសិនបាទហើយបន្តមកទៀតគឺយើងមានខ្ចៅរបស់យើងបាទខ្ចៅខ្យងអីផ្សេងនេះអានេះដៃសុទ្ធគឺសម្រាប់មូលខ្ចៅឡានបាទមូលកង់ឡានដោះកង់ឡាននេះជាដើមបាទហើយយើងមានកន្លះនេះ clip នេះសម្រាប់ឧទាហរណ៍បងប្អូនអ្នកគ្នាលេងទៅវាបាត់អីគឺបងអាចធ្វើការបដូរ clip នេះបានគឺវាមាន clip ច្រើនមែនទែនសម្រាប់នេះបាទហើយសម្រាប់ tele remote control របស់យើងនេះបងប្អូនអ្នកគ្នាគឺខ្ញុំបានជំរាបជូនហើយtele remote control របស់យើងនេះគឺប្រើថ្មចំនួន3គ្រាប់ AA ចំនួន3គ្រាប់បាទ AA ចំនួន3គ្រាប់ហើយខ្ញុំចង់ជំរាបជូនផងដែរសម្រាប់ tele របស់យើងកន្លែងនេះគឺជាប៊ូតុង turn on turn off បាទប៊ូតុង turn on turn off នៃ tele remote control របស់យើងកន្លែងនេះគឺជាកន្លែងដែលយើងអាចបញ្ជាកង់ខាងមុខរបស់វាឲ្យស៊ីឆ្វេងស៊ីស្ដាំបាទ stream ឆ្វេង trim left trim right បាទកន្លែងនេះគឺជាកន្លែងប៊ូតុងខាងនេះគឺយើងអាចបញ្ជាឲ្យឡានចកូតឡានរបស់យើងនោះសវល់របស់យើងនោះស៊ីខ្លាំងឬក៏ស៊ីតិចបាទហើយកន្លែងនេះគឺជា level speed mode គឺយើងអាចបញ្ជារុញឲ្យឡានរបស់យើង slow speed medium and high speed បាទជាដើមហើយកន្លែងនេះគឺជា reverse បាទដើម្បីឲ្យឡានរបស់យើងមានលំនឹងមកអូខេហើយកន្លែងនេះគឺជាកន្លែងដែលយើងត្រូវការកាត់ចកូតបាទកាត់ចកូតឆ្វេងស្ដាំបាទកន្លែងចំណុចនេះគឺ stringer បាទ stringer របស់យើងគឺបញ្ជាឲ្យឡានរបស់យើងទៅមុខទៅក្រោយអញ្ចឹងទៅបាទខ្ញុំក៏ចង់ជំរាបជូនបងទាំងអស់គ្នាប៉ុណ្ណេះហើយទៀតយើងធ្វើការ testing running បន្តិចបាទនៅក្នុង Smart Robot Shop Big Car របស់យើងខ្ញុំជឿជាក់ថាបងទាំងអស់គ្នាចង់ដឹងថា speed របស់វាខ្លាំងប៉ុណ្ណាបើសិនជាខ្ញុំដាក់
low speed បើសិនជាខ្ញុំដាក់ high speed medium speed តើវាខ្លាំងប៉ុណ្ណានោះបាទអញ្ចឹងយើងនឹងធ្វើវីដេអូភ្ជាប់ជាមួយនឹងវីដេអូនៃការ unboxing នេះគឺជាវីដេអូ testing ហើយជាខ្ទង់30នាទី30 second បាទ second មានវិនាទីឬក៏1នាទីអូខេ minute អីជាដើមដើម្បីដាក់បញ្ចូលនៅក្នុងវីដេអូនៃការ unboxing របស់យើងបាទក៏សូមអរគុណក៏សូមគ្រប់ជំរាបលានិងក៏សូមស្នើសុំដល់បងទាំងអស់គ្នាប្រសិនបងដែលមិនទាន់ធ្វើការ subscribe នៅ channel YouTube ស្មារតី 40+Km ក៏សូមធ្វើការស្នើសុំដល់បងទាំងអស់គ្នាជួយ subscribe នៅ channel YouTube ស្មារតី 40+Km យើងម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធជាមួយនឹងការ unboxing ក៏ដូចជាការ testing ផ្ទាល់នៅប្រភេទ all situation នៅក្នុង Smart Robot Shop ពី KM យើងបាទអូខេទីទៀតយើងនឹងទទួលបាននៅវីដេអូភ្ជាប់ជាមួយនឹងការ unboxing នេះនៅវីដេអូនៃការ testing running the highest speed car ដែលមានល្បឿន40 km plus នៅបន្តិចទៀតនេះអូខេ